ក្នុងព្រៃអាថ៌កំបាំងមួយ មានរឿងរ៉ាវដ៏អស្ចារ្យមួយកំពុងចាប់ផ្ដើមឡើងគិរីក្មេងប្រុសស្រឡាញ់ការផ្សងព្រេង បានជ្រៀតចូលព្រៃសម្ងាត់ជាលើកដំបូង ពេលចូលកាន់ជ្រៅគិរីបានឃើញពន្លឺចម្លែកមួយចេញពីក្រោយដើមឈើធំមួយ ពន្លឺនោះគឺជាអង្កាំត្រចៀកគ្រីស្តាល់ដ៏អស្ចារ្យមួយ ដែលមិនធ្លាប់មាននរណាឃើញពីមុន ពេលវាបើកភ្នែកពន្លឺរបស់វាប្រែជាអស្ចារ្យបំផុត ដូចជាអំពូលអវិជ្ជមានមួយ វិញ្ញាណព្រៃតូចមួយបានលង់ចេញមក ដូចជាកំពុងស្វាគមន៍ភ្ញៀវទាំងពីរអង្កាំត្រចៀកគ្រីស្តាល់បានបង្ហាញទស្សនវិស័យអស្ចារ្យអំពីព្រៃនិងអធិកំបាំងមួយនៅខាងមុខគិរីបានលាតដៃទៅរកវា ដូចជាកំពុងទទួលយកភារកិច្ចមួយថ្មី ធម្មពលអស្ចារ្យបានបង្វែងជុំវិញពួកគេ បង្ហាញពីចំណងថ្មីរវាងក្មេងប្រុសនិងសត្វអស្ចារ្យនេះ នោះជាដំណើរផ្សងព្រេងថ្មីរបស់គិរី និងអង្កាំត្រចៀកគ្រីស្តាល់ដែលទើបតែចាប់ផ្ដើមប៉ុណ្ណោះ។